គុណាទាំងនឹងខ្ញុំកណ្ដាលខ្ញុំបានសម្ដែងឯកតកៈរបស់ព្រះពរយៈទេរុជ័យរយៈដែលជាកំពូលលើវិខទាំងឡាយផ្នែកខាងខិតបាភិញ្ញាគឺការត្រាស់ដឹងនៅលោកតរៈធោយ៉ាងឆាប់រហ័សក្នុងកាលដែលអង្វរព្រះដ៏មានវរភាពដើម្បីសម្ដែងព្រះធោសូមព្រះអង្គទ្រង់ត្រាស់សម្ដែងនៅព្រះធោដើម្បីបានជាទីពឹងដល់ខ្ញុំព្រះអង្គដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខអស់ការចង្វែងដល់ខ្ញុំព្រះអង្គព្រោះខ្ញុំព្រះអង្គពិចារណាឃើញការអន្តរាយជីវិតរបស់ខ្ញុំព្រះអង្គសូម្បីតែជីវិតរបស់ព្រះអង្គក៏មិនទៀងដែរនឹងលើកយករឿងជីវិតតែមិនទៀងនឹងមកដាក់ជាប់ទៀតនឹងអញ្ចឹងព្រោះអាស្រ័យសេចក្តីនឹងព្រះដ៏មានព្រះភិយព្រះអង្គទ្រង់ជ្រាបថាបេតិរបស់ពិយៈក៏បានភូថយចុះមកព្រឹកទៅដើម្បីតាំងនៅជាកណ្ដាលនៅក្នុងការដែលជាឱកាសមួយអាចដើម្បីទទួលយកសេចក្តីនៃព្រះធម៌ដែលព្រះអង្គនឹងត្រូវប្រទាននៅនាចន្លោះផ្លូវហ្នឹងក្នុងពេលដែលព្រះដ៏មានព្រះភិយព្រះអង្គទ្រង់ប្រថាប់ឈរដើម្បីសម្ដែងព្រះធម៌ដល់ពិយៈក្នុងកាលនោះគឺថាជាការសម្ដែងដោយសេចក្តីសង្ខេបទាំងព្រះអង្គទ្រង់ត្រាស់សម្ដែងថាតស្មាតិហៈតេពិយៈអេវំសិក្ខតពំមនេពិយៈព្រោះហេតុនេះអ្នកចូលសិក្សាយ៉ាងនេះថាតិថេតិធម្មតੰភវិសតិត្រឹមតែរូបារម្មណ៍ដែលអ្នកបានឃើញតិថេតិធម្មតੰភវិសតិណាទៀតនឹងត្រឹមតែជារូបារម្មណ៍ដែលអ្នកបានឃើញហ្នឹងព្រះអង្គទ្រង់ប្រាស់សម្ដែងណាកណ្ដាគុណម្ចាស់ជ្រាបណាស់ទៀតមិនជាវែងអីទេតិថេតិធម្មតੰភវិសតិរួចទៅមួយទៀតព្រះអង្គទ្រង់ការសម្ដែងថាសុតេសុតមតੰភវិសតិត្រឹមតែជាសត្វទេរំដែលអ្នកបានឮមុតេមុតមតੰភវិសតិត្រឹមតែជាក្លិនជារសជាផលថាពៈដែលអ្នកបានប៉ះពាល់វិញ្ញាទេវិញ្ញាតមតੰភវិសតិត្រឹមតែជាធម្មិរមដែលអ្នកបានជ្រាបអេវញ្ញហេតេពិយៈសិក្ខតពំមនេពិយៈអ្នកចូលសិក្សាយ៉ាងនេះចុះហ្នឹងធម៌ដែលព្រះអង្គទ្រង់តាសម្ដែងដើម្បីឲ្យពិយៈសិក្សាណាទៀតក្នុងអត្ថកថាសម្ដែងថាធម៌ដែលប្រព្រឹត្តទៅនៅក្នុងភូមិ3រាប់បញ្ចូលនៅក្នុងអាការៈ4យ៉ាងនៃព្រះធម៌ដែលព្រះអង្គទ្រង់តាសម្ដែងនេះឯងអាការៈ4យ៉ាងនេះគឺសង្គ្រោះចូលដោយធัวក្នុងភូមិ3ទាំងរួចទៅព្រះអង្គទ្រង់ត្រាស់សម្ដែងបន្តទៅថាយៈតោខោតេពិយៈតិថេតិធម្មតੰភវិសតិសុតេសុតមតੰភវិសតិមុតេមុតមតੰភវិសតិវិញ្ញាទេវិញ្ញាតមតੰភវិសតិតតោថ្វង់ពាហយៈណដ្ឋិនឹងបងទងថាសម្ដែងអញ្ចឹងទៀតយៈតោខោតេពាហយៈគឺថាមនេលពាហយៈក្នុងកាលណាដែលអ្នកនឹងយៈតោខោតេពាហយៈណាមនេលពាហយៈក្នុងកាលណាដែលអ្នក
ត្រឹមតែឃើញនៅក្នុងរូបអារម្មណ៍ដែលអ្នកបានឃើញត្រឹមតែលឺនៅរូបអារម្មណ៍ដែលអ្នកបានត្រឹមតែលឺនៅសត្វទេរំដែលអ្នកបានលឺត្រឹមតែដឹងនៅគុណធារំរក្សារំផោតថាពីរំដែលអ្នកបានដឹងត្រឹមតែបានជ្រាបនៅធម្មេរំដែលអ្នកបានជ្រាបនឹងព្រះអង្គទ្រង់តែសម្ដែងតមកហ្នឹងទេតែមនាលពេយ្យកាលណាព្រោះហេតុណាដែលអ្នកត្រឹមតែត្រឹមតែឃើញនៅរូបត្រឹមតែឮនៅសំឡេងត្រឹមតែបានប៉ះពាល់នៅក្លិននៅរសនៅផលថាពៈត្រឹមតែបានជ្រាបនៅធម្មារម្មណ៍តែប៉ុណ្ណោះហ្នឹងព្រះអង្គសម្ដែងថាតតោតវង្សពេហយៈណដ្ឋិណាតតោតវង្សពេហយៈណដ្ឋិថាមនាលពេហយៈតតោតែក្នុងកាលនោះថ្វាំងនឹងគឺថាអ្នកណដ្ឋិគឺថាមិនមានតតោតថ្វាំងពេយ្យណដ្ឋិថាមនាលពេយ្យក្នុងកាលនោះអ្នករមែងមិនមាននឹងអញ្ចឹងទេរួចទៅព្រះអង្គសម្ដែងបន្តទៅទៀតថាយៈតោថ្វាំងពេហយៈនេវដ្ឋិមនាលពេយ្យក្នុងកាលណាអ្នកមិនមាននេវដ្ឋិគឺនេវៈនិងអដ្ឋិណាចឹងគឺបានដីថាមិនមានដូចណដ្ឋិដែរតែក្នុងទីនេះគឺជាជាអ្នកដោយសេចក្តីថានេវដ្ឋិយៈតោខ្វាំងពេហយៈនេវដ្ឋិមនាលពេយ្យក្នុងកាលណាអ្នកមិនមានតតោខ្វាំងពេហយៈនេវិធៈមនាលពេយ្យក្នុងកាលនោះអ្នកមិនមានក្នុងលោកនេះនេវិធៈគឺនេវៈហើយនឹងអិខៈគេបានដីថាមិនមានក្នុងលោកនេះអិធៈគឺសំដៅយកលោកនេះណាទៀតមនាលពេយ្យក្នុងកាលនោះអ្នកមិនមានក្នុងលោកនេះអ្នកហូរ៉ាំងអ្នកមិនមានក្នុងលោកដតីអ្នកឧបយមន្តរេអ្នកមិនមានទាំងក្នុងលោកនេះទាំងក្នុងលោកដតីអេសេវន្តោទុក្ខសៈនេះគឺជាទីបំផុតនៃទុក្ខកណាទៀនព្រះធម៌ប៉ុណ្ណឹងដែលព្រះអង្គទ្រង់ថាសម្ដែងពេយ្យក៏បានជាព្រះអរហន្តទៀតអស់អាសវៈកិលេសនឹងលោកបានសម្រេចនៅគុណធម៌ដ៏ពិសេសក្នុងពេលនោះឯងនៅនឹងផ្លូវដែលព្រះអង្គទ្រង់ស្ដេចយាងបណ្ឌបាលទៀតហើយការត្រាស់ដឹងរបស់ពេយ្យនេះលឿនរហ័សណាស់នឹងភិក្ខុដតីដែលមិនបានជ្រាបនៅវិរៈចិត្តរបស់ព្រះពេយ្យអត់នឹកស្មានដឹងថាលោកនឹងអាចបានសម្រេចការអស់កិលេសដោយសារស្ដាប់ធម៌ដោយសង្ខេបប៉ុណ្ណឹងសោះព្រះកណាប្រគុណម្ចាស់ទៀតសិក្សាតាមព្រះធម៌ដែលព្រះអង្គទ្រង់ត្រាស់សម្ដែងសម្ដីចំពោះពេយ្យៈនឹងយ៉ាងណាយើងក៏សង្កួរដល់ការសិក្សាណាស់ព្រោះថាមិនមែនយើងសិក្សាដោយសង្ខេបប៉ុណ្ណឹងឯណាការសិក្សារបស់យើងច្រើនខែច្រើនឆ្នាំហើយហើយពេយ្យៈក្នុងជាតិរបស់លោកនឹងមានដែលបានស្ដាប់ធម៌ពីមុនមកឯណាទៀតអត់សោះនឹងម្ល៉េះលោកបានស្ដាប់ធម៌ប៉ុណ្ណឹងយ៉ាងគឺថាជាការសម្ដែងដោយសេចក្តីសង្ខេបហើយដែលព្រះអង្គទ្រង់ប្រាសសម្ដែងថាមនាពេយ្យប្រហែលនោះអ្នកចូលសិក្សាយ៉ាងនេះថាត្រឹមតែជារូបារម្មណ៍ដែលអ្នកបានឃើញទិដ្ឋេទិដ្ឋមតੰភវិសតិទាំងនឹងទិដ្ឋមតੰមតੰគឺបានដីតែត្រឹមតែណាទៀតជាញាណអ្នកនឹងពិរោះណាថាត្រឹមតែឬមានប្រមាណត្រឹមតែ
អត់មានហួសពីហ្នឹងទេគឺត្រឹមតែអីគឺត្រឹមតែរូបារម្មណ៍ដែលអ្នកបានឃើញមានត្រឹមតែប៉ុណ្្នឹងអត់មែនទៅជាអវ័យទៀតទាំងអស់ជាមនុស្សជាសត្វជាលោកនេះនោះរបស់របរអវ័យណាទាំងអស់ទេក្នុងការដែលបានឃើញហ្នឹងអញ្ចឹងឯងការដែលយើងសិក្សាប្រធួរមកត្រូវតាមព្រះអង្គសម្ដែងអញ្ចឹងទេចឹងប្រតិបត្តិមកឃើញទេនឹងបានថាជាការដែលយើងអប់រំចម្រើនដើម្បីនឹងរលឹកសិក្សានៅលោកដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដឹងគឺរូបារម្មណ៍នេះឯងដោយព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យត្រឹមតែជារូបារម្មណ៍ហើយខួរដែលប្រត់ទៅក្នុងភូមិ3នឹងឯងគឺមានការសង្គ្រោះចូលនៅក្នុងព្រះធម៌ដែលព្រះអង្គសម្ដែងដោយអាការៈ4ប្រការនេះនឹងកណាតគុណម្ចាស់សិក្សាទាំងនឹងសុតេសុតមត្តង្គភវិសតិសុតេណាទៀតសោសអតសអេសុតមត្តង្គសោសអតសអំអត់មានជើងទេណាសុតមត្តង្គសុតៈអតន្តសអំទេមោតជើងតស្រអំណាសុតេសុតមត្តង្គភវិសតិនឹងត្រហេតុត្រឹមតែអ្នកលើនៅក្នុងសំឡេងដែលអ្នកបានលើឬប្រែមកថាសុតមត្តង្គហ្នឹងគឺថាត្រឹមតែសំឡេងសុតេគឺដែលអ្នកបានលើហ្នឹងចឹងត្រឹមតែសំឡេងដែលអ្នកបានលើមុតេមុតមត្តង្គភវិសតិមុតមត្តង្គគឺថាត្រឹមតែស្អីដែលប៉ះពាល់ទាំងគឺសំដៅយកក្លិនដែលជាគុណធារំរស់ដែលជារិះសារំថថពៈគឺបតវៃតេជោវាយោដែលជាថថពៈរំហ្នឹងគឺត្រឹមតែជាក្លិនជារស់ជាថថពៈហ្នឹងត្រឹមតែក្លិនរស់ថថពៈដែលអ្នកបានប៉ះពាល់ហ្នឹងមុខតាំងនេះគឺថាប៉ះពាល់ហ្នឹងទី3ទី4វិញ្ញាតេវិញ្ញាតេវោសរិទៅញោចញោស្រអេមកវិញ្ញាតស្រអេទៅណាវិញ្ញាតេវិញ្ញាតមត្តង្គវិសតិត្រឹមតែជាធម្មារម្មណ៍មានប្រមាណត្រឹមតែប៉ុណ្ណឹងត្រឹមតែជាធัวហ្នឹងដែលអ្នកបានជ្រាបបានដឹងនៅធម្មារម្មណ៍ហ្នឹងអញ្ចឹងនេះគឺព្រះអង្គទ្រង់ត្រាស់សម្ដែងដោយញាតបរិញ្ញាដែលព្រះពាយៈបានស្ដាប់ប៉ុណ្ណឹងនឹងឈ្មោះថាបានចម្រើននៅញាតបរិញ្ញាទៀតក្នុងអត្ថកថាលោកបញ្ញុលនឹងញាតបរិញ្ញាគឺថាជាបញ្ញាមួយកំណត់ដឹងនៅរូបវធនិងនាមវធដែលប្រព្រឹត្តទៅតាមផ្លូវភ្នែកផ្លូវចិត្តផ្លូវចមុខផ្លូវណាផ្លូវកាយនិងផ្លូវចិត្តអត់មានសត្វបុគ្គលអត់មានលោកនៃបញ្ញត្តិវត្ថុមនុស្សសត្វអីទេក្នុងទីនេះគឺជារូបវធនិងនាមវធជាបរមត្ថវធនឹងកណាគុណម្ចាស់សិក្សាសេចក្តីនឹងតាមពិតណាទៀតដូចជាចក្ខុវិញ្ញាណសោតវិញ្ញាណឃានវិញ្ញាណជីវអាវិញ្ញាណកាយវិញ្ញាណមេណោវិញ្ញាណអីនេះអត់មែនមនុស្សអត់មែនសត្វអីទេអត់មែនវត្ថុអីទេគឺថាជាបរមត្ថធម៌ជានាមធម៌ហ្នឹងបានដូចលោកអង្គប្រុសលោកអង្គនៅចំផុនសួរបញ្ជាក់អំពីរឿងវិញ្ញាណហ្នឹងច្រើនផ្លត់តែមានអញ្ចឹងអតិបណ្ឌកសាលអីហ្នឹងមុននឹងអតិអំពីវិញ្ញាណសូមអញ្ជើញវិញ្ញាណក្ខន្ធរបស់បព្វបរោះឬក៏វិញ្ញាណក្ខន្ធរបស់មេដាបិតាឬក៏វិញ្ញាណក្ខន្ធរបស់បេតជនអញ្ជើញវិញ្ញាណយកមកធ្វើអីទៀតអញ្ជើញទៅវិញ្ញាណមកទុករូបកាយនៅណាទៅហើយយកវិញ្ញាណហ្នឹងមកអីទៀតហ្នឹងបានថាគ្រាន់តែតាមទម្លាប់យើងស្ដាប់បាន
ប៉ុន្តែដោយធម៌នឹងក្នុងព្រះពុទ្ធសាសនាយើងអត់ត្រូវទេណានឹងគឺថាចំពោះវិញ្ញាណដែលជាបរមត្តធម៌តាមពិតវិញ្ញាណនឹងឯងដែលជាអ្នកសម្លាប់មេត្តាយើងជាអ្នកសម្លាប់បីដាយើងជាអ្នកសម្លាប់ញាតិការរបស់យើងអ្នកដែលឆ្លាប់ទាំងអស់ក្នុងលោកនេះដោយសារបញ្ញខណ្ឌជាអ្នកសម្លាប់ណាដែលវិញ្ញាណនឹងក៏ជាខណ្ឌមួយរួមចំណែកក្នុងការសម្លាប់យើងនិងក្រុមគ្រួសាររបស់យើងទាំងអស់គ្នាកុំឃើញថាញាតិរបស់យើងដែលឆ្លាប់នឹងដតីក្រៅពីបញ្ញខណ្ឌជាអ្នកសម្លាប់ហើយទីបំផុតស្លាប់តែអញ្ជើញវិញ្ញាណនឹងឲ្យមកទទួលបណ្ឌិតសតតែទេអាហ្នឹងសត្រូវភេតកោពេជ្ជឃាតជាអ្នកសម្លាប់ញាតិមិត្តបងប្អូនយើងហើយយើងទៅអញ្ជើញមកហើយគោរពយើងច្រើនមានពាក្យថាគោរពវិញ្ញាណខណ្ឌនេះណាហ្នឹងយើងអាចស្ដាប់បានហើយប៉ុន្តែបើយើងឲ្យនៃសេចក្តីឬថាត្រូវឲ្យត្រឹមត្រូវទៅថាបើថាយើងគោរពគុណនៃបុគ្គលណាគឺថាយើងគោរពរំលឹកគុណដល់បុគ្គលនោះនឹងគោរពគុណមេត្តាបិតាគោរពគុណគ្រូបាអាចារ្យគោរពគុណរបស់ជនឯណាដែលជាបុព្វការីនឹងគឺថាយើងគោរពគុណអានឹងគុណគុណនៃបុគ្គលបញ្ញត្តិទួដល់ការគោរពហើយដល់វិញ្ញាណខណ្ឌគ្មានអីតណាដែលគួរឲ្យគោរពទេណាទាំងនឹងទៅឲ្យបានជ្រាបចឹងវិញ្ញាណខណ្ឌគឺជាសត្រូវសម្រាប់សត្វលោកគ្មានរើសមុខទាំងនឹងដែលសត្វលោកកើតមកហើយត្រូវស្លាប់ត្រូវគេសម្លាប់ឬតែងតែស្លាប់នោះព្រោះការកើតឡើងនៃរូបការកើតឡើងនៃវេទនាការកើតឡើងនៃសញ្ញាការកើតឡើងនៃសង្ខារការកើតឡើងនៃវិញ្ញាណនឹងឯងត្រូវឃើញបញ្ញខណ្ឌគ្រប់ទាំង5ហ្នឹងខណ្ឌណាមួយក៏ដោយជាមេទៀតព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យឃើញជាមេចំពោះរាធិអីហ្នឹងថាឲ្យឃើញថាជាមេទៅខណ្ឌហ្នឹងនោះឲ្យឃើញជាមេឲ្យឃើញថាជាទុក្ខជាទោសឲ្យឃើញថាជារបស់លំបាកឲ្យឃើញថារមែងតែលំបាកអានឹងទៅប្រទៅដើម្បីមានសមាទស្សនៈគេការឃើញត្រូវហើយបើឃើញខុសពីនឹងគឺមិនឃើញត្រូវទេដូច្នេះរឿងនេះមកពីអីមកពីយើងច្រឡំថាញាតិមិត្តបងប្អូនកូនចៅនឹងឯងគឺវិញ្ញាណនឹងហើយដែលទៅបដិសន្ធិនឹងបដិសន្ធិវិញ្ញាណនឹងញាតិការបងប្អូនយើងហើយនឹងហើយរហូតដល់ទៅមានឲ្យនៃថាពេលដែលស្លាប់ទៅនឹងឯងព្រលឹងគឺវិញ្ញាណនឹងឯងចេញទៅកើតទៀតម្ល៉េះសូមអញ្ជើញវិញ្ញាណនឹងមកវិញសិនទទួលបន់អានឹងអាចឲ្យនៃអញ្ចឹងយល់អញ្ចឹងខុសហើយក្នុងព្រះពុទ្ធសាសនាអត់មានសម្ដែងពីវិញ្ញាណទៅកើតទៀតទេហ្នឹងកាលណាបើនិយាយអំពីរឿងកើតទៀតគឺនិយាយបានត្រូវអត់ខុសគឺនិយាយពីបុគ្គលដែលត្រូវកើតទៀតណាទាំងនិយាយពីបុគ្គលបញ្ញត្តិនេះហៅថាសន្តានបញ្ញត្តិបញ្ញត្តិនឹងអាស្រ័យការតគ្នារវាងរូបធម៌និងនាមធម៌ណាសន្តានៈគឺតំណតគ្នាអញ្ចឹងទៅហៅដោយការសន្មតថាបុគ្គលទៅដូចយើងហៅថាអត្តភាពទៅពាក្យថាអត្តភាពនេះគឺជាសន្តានៈបញ្ញត្តិគឺបញ្ញត្តិតាំងតែពីបដិសន្ធិមកទល់គ្នានឹងបច្ចុប្បន្នហើយទទួលគ្នានឹងចុតិហ្នឹងហៅថាមួយអត្តភាពគឺមួយជាតិមួយកំណើតហ្នឹងបុគ្គលនឹងកើតបានមួយអត្តភាពហ្នឹងជាសន្តានៈបញ្ញត្តិហើយត្រូវស្លាប់ទៅបុគ្គលនឹងទៅកើតទៀតតាមយថាកម្មគឺយើងអាចនិយាយទៅកើតទៀតបានប៉ុន្តែកើតទៀតនេះគឺបុគ្គលគឺសត្វក្នុងការដែលយើងនិយាយបញ្ញត្តិដោយអំណាចតំណនៃខណ្ឌក្នុងវដ្តសង្សារគឺតំណនៃខណ្ឌក្នុងវដ្តសង្សារនឹងយើងនិយាយអ្នកស្លាប់ទៅកើតទៀតយ៉ាងម៉េចបានទាំងអស់ត្រឹមត្រូវព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងប៉ុន្តែបើនិយាយពីរឿងរូបវេទនាសញ្ញាសង្ខារវិញ្ញាណទៅកើតទៀតគឺ
អត់ត្រូវទេហើយបើយល់ថាមានខណ្ឌឯណានេះមួយទៅកើតទៀតមិឆាទិដ្ឋិហើយទៀតនឹងអញ្ចឹងពីព្រោះខណ្ឌជាធម្មជាតិដែលកើតហើយតែវិញទៅវិញតែសាបខ្លួនទៅវិញធម្មជាតិណាដែលកើតឡើងហើយមិនដែលកើតទៀតទេទៀតមិនដែលធម្មជាតិណាកើតពីរដងទេចាំអញ្ចឹងណាទៀតគឺធម្មជាតិណាដែលកើតឡើងហើយមិនដែលត្រឡប់កើតវិញឡើយមានតែការវិនាសទៅជាអតីតឆ្ងាយទៅឆ្ងាយទៅតែប៉ុណ្ណោះអត់ដែលអតីតណាវិលត្រឡប់មកជាបច្ចុប្បន្នឬអនាគតឡើយអាហ្នឹងដែលនិយាយនៅក្នុងខណ្ឌគឺអត់កើតទេតែនិយាយអំពីរឿងបច្ច័យដែលញ៉ាំងផលថ្មីថ្មីត្រូវកើតបន្តនឹងហើយក៏បញ្ញត្តិអំពីការកើតតំណនេះនៃខណ្ឌនេះថាជាសត្វជាបុគ្គលអញ្ចឹងទៅអន្តរទៅក្នុងភពដែលហៅថាបតជនអាស្រ័យវត្តដាក់នេះគឺជាសន្តានៈបញ្ញត្តិនេះហើយនឹងឲ្យបានជ្រាបរឿងដែលចុតិបដិសន្ធិរឿងស្លាប់រឿងកើតអីហ្នឹងយើងកុំឲ្យច្រឡំគ្នាកុំចិត្តតែស្ដាប់ឮក្នុងពុទ្ធសាសនាសម្ដែងថាបុគ្គលធ្វើបាបទៅនរកប្រេតអញ្ចឹងទៅបុគ្គលធ្វើបុណ្យទៅកើតតាមទួទៅជាថាវិញ្ញាណនឹងឯងទៅកើតអាហ្នឹងខុសហើយណាហ្នឹងដែលអាចបញ្ញត្តិថាសត្វកើតក្នុងនរកតាមទួអីហ្នឹងបញ្ញត្តិអាស្រ័យមានវិបាកបដិសន្ធិប្រកម្មជាបច្ច័យតែប៉ុណ្ណោះវាមិនមែនវិញ្ញាណទុះទៅអន្តរទៅជាព្រលឹងជាសត្វជាបុគ្គលទេអាហ្នឹងឲ្យយើងបានជ្រាបអញ្ចឹងដូចជានៅក្នុងព្រះធម៌នេះអញ្ចឹងបកណាពុញ្ញាសិក្សាទានញាតបរិញ្ញាបើជាវិបស្សនាញាណគឺនាមរូបបរិឆេទញាណហើយនិងបច្ចយបរិគ្គហញាណណាទៀតវិបស្សនាញាណទីហ្នឹងហ្នឹងគឺជាញាតបរិញ្ញាក្នុងការដែលឃើញរូបធម៌និងនាមធម៌មានការកើតឡើងហ្នឹងដូចជាចក្ខុវិញ្ញាណអាស្រ័យចក្ខុប៉ះនឹងរូបសោតវិញ្ញាណអាស្រ័យសោតៈប៉ះនឹងសំឡេងធានវិញ្ញាណអាស្រ័យធានៈប៉ះនឹងក្លិនចឹងទៅហើយជីវហាវិញ្ញាណអាស្រ័យជីវហាប៉ះនឹងរស់កាយវិញ្ញាណអាស្រ័យកាយប៉ះនឹងផោតថាពៈហើយមโนវិញ្ញាណកើតឡើងអាស្រ័យចិត្តប៉ះនឹងធម្មារម្មណ៍អានឹងបានដឹងពីការកើតឡើងនៃវិញ្ញាណអញ្ចឹងឃើញច្បាស់អំពីបច្ច័យនៃវិញ្ញាណហ្នឹងមិនប្រកាន់ថាវិញ្ញាណណាមួយជាសត្វជាបុគ្គលឡើយគ្រាន់តែវិញ្ញាណដែលមានបច្ច័យតតែងឲ្យកើតឡើងសូម្បីចក្ខុក៏មានបច្ច័យនាំឲ្យកើតសូម្បីរូបក៏មានបច្ច័យនាំឲ្យកើតនៅក្នុងអត្ថកថាសំដែងច្បាស់ណាស់ទៀតទាំងរូបធម៌ទាំងនាមធម៌នេះគឺមិនមែនខ្លួនឯងជាអ្នកធ្វើឲ្យកើតដោយខ្លួនឯងដែលខ្លួនឯងសន្មតទៅលើនាមរូបហ្នឹងណាចឹងអត់មានខ្លួនឯងធ្វើឲ្យកើតដោយខ្លួនឯងហើយក៏អត់មានអ្នកដទៃណាធ្វើឲ្យកើតឡើងឡើយហ្នឹងដែរព្រឹកទៅជាញាតបរិញ្ញាហ្នឹងធម៌ទាំងពីរចំណែកហ្នឹងព្រះពិយស្ដាប់តាមព្រះដែលមានពភៈភ្លាមឃើញច្បាស់ភ្លាមចឹងឃើញទៅតាមញាតបរិញ្ញាហ្នឹងឃើញថារូបក្តីសំឡេងក្លិនរសផថាពៈនិងធម្មារម្មណ៍ហ្នឹងគឺខ្លួនឯងមិនអាចធ្វើឲ្យកើតឡើងបានទេហើយបុគ្គលដទៃណាក៏មិនអាចធ្វើឲ្យកើតឡើងដែរព្រោះខ្លួនឯងនិងអ្នកដទៃនោះមិនមានដោយបរមត្ថពិតគឺគ្រាន់តែជាបុគ្គលបញ្ញត្តិតែប៉ុណ្ណោះមានអីដើម្បីនឹងធ្វើនៅរូបសំឡេងក្លិនរសផថាពៈនិងធម្មារម្មណ៍នេះដូច្នេះបច្ច័យនៃរូបមានបច្ច័យនៃសំឡេងក្លិនរសផថាពៈនិងធម្មារម្មណ៍មានកូនអាទិញពីរោះណាដែលថាធម៌ដែលប្រព្រឹត្តទៅក្នុងភូមិ3គឺប្រព្រឹត្តទៅក្នុងកាមវិជ្ជរៈប្រព្រឹត្តទៅក្នុងរូបាវិជ្ជរៈប្រព្រឹត្តទៅក្នុងអរូបាវិជ្ជរៈនឹងឯងគឺថាព្រះអង្គទ្រង់សម្ដែងដោយអាការៈ4យ៉ាងនេះឯងទៀតនឹងដែលហៅថាទេភូមិកធម៌ណាទៀតប្រព្រឹត្តទៅក្នុងអាការៈ4យ៉ាងនឹងចឹងដូច្នេះកណ្ដាប្រម្ចាស់កាលណាបើពិចារណាឃើញដល់រូបធម៌និងនាមធម៌តាមវាទាំង6ចឹងទៅឃើញថាជារបស់មិនទៀងរូបក៏មិនទៀងសំឡេងក៏មិនទៀងក្លិនរសផតពៈធម្មារម្មណ៍ក៏មិនទៀងរបស់ណាដែលមិនទៀងរបស់នោះត្រង់មិនបានជាទុក្ខរបស់ណាមិនទៀងជាទុក្ខរបស់នោះឯងជាអនត្តាគឺមិននៅក្នុងអំណាចឡើយ
នឹងព្រះអង្គទ្រង់ប្រាស់សម្ដែងអញ្ចឹងព្រះពរយៈនឹងមានញាណតាមទៅទៀតរហូតដល់សិរណបរិញ្ញាមានបញ្ញាឃើញទុក្ខរបស់រូបធម៌និងនាមធម៌ហ្នឹងក្នុងការដែលឃើញមិនទៀងជាទុក្ខនិងជាអនត្តាឈ្មោះថាសិរណបរិញ្ញាទៀតគឺបញ្ញាដែលប្រព្រឹត្តទៅក្នុងការឃើញទុក្ខរបស់នាមរូបហ្នឹងខ្លួនឯងមិនបានធ្វើឲ្យទេសពថ្ងៃកណាគុណម្ចាស់បានធ្វើរូបឲ្យខ្លួនឯងទេហើយចេះធ្វើសម្លេងឲ្យខ្លួនឯងទេនឹងក្លិនរស់ថាថាពេអីនឹងទាំងអស់ទាំងធម្មរំរួមសរុបមកគឺថាឧបាទានខណ្ឌ5នេះខ្លួនឯងមិនបានធ្វើដោយខ្លួនឯងអ្នកដតីណាក៏មិនបានធ្វើឲ្យឡើយនឹងកាលណាបើជ្រាបបានដឹងច្បាស់អញ្ចឹងក៏ឃើញការកើតនិងការវិនាសទៅនៅរូបធម៌និងនាមធម៌នឹងតាមផ្លូវភ្នែកផ្លូវតិចផ្លូវច្រមុះផ្លូវដាផ្លូវកាយនិងផ្លូវចិត្តណាទាំងកណាគុណម្ចាស់មើលតាមព្រះធម៌នឹងមើលទៀតត្រឹមតែរូបដែលបានឃើញមែនទេនឹងម្ល៉េះហើយក៏អត់មានឆ្ងល់សង្ស័យអីទៅលើវត្ថុទៅលើសត្វរកលនេះនោះអីទេគឺថាគឺរូបដែលប្រកបតាមផ្លូវភ្នែកហ្នឹងច្បាស់ណាស់បើថាមិនដឹងអាហ្នឹងគ្រាន់តែមិនដឹងថាវត្ថុអីមនុស្សសត្វអីទៅប៉ុណ្ណោះទៅតាមបកលបញ្ញត្តិវត្ថុបញ្ញត្តិតែឲ្យរឿងបរមត្តអត់សង្ស័យឡើយអាហ្នឹងដែលអត់មានវិជ្ជាកិច្ឆាព្រោះមិនសង្ស័យថាតើវណ្ណៈនោះយ៉ាងណាព្រោះថាប្រកបតាមផ្លូវភ្នែកជាលោកណាទៀតតែយើងសន្មតថាស្រុកខ្មែរស្រុកថៃអាមេរិកកាំងបារាំងកាណាដាអីនោះបើមិនមែនជារូបារម្មណ៍ទេតើជាអីទៀតដែលនឹងអាចសន្មតថាជាស្រុកជាភូមិជាប្រទេសហ្នឹងប៉ុន្តែស្រុកភូមិប្រទេសដោយការសន្មតមានមនុស្សមានសត្វប៉ុន្តែចំណែកលោកដោយបរមត្តគឺរូបារម្មណ៍មានមនុស្សណានៅក្នុងរូបហ្នឹងទេរូប27ទៀតអត់មាននៅក្នុងរូបារម្មណ៍ឡើយវេទនាសញ្ញាសង្ខារវិញ្ញាណទាំងអស់អត់មាននៅក្នុងរូបារម្មណ៍ឡើយរូបារម្មណ៍នេះឯងគឺថាជាលោកសូន្យនឹងសំលេងជាលោកមួយដែលឡាយទៀតលោកនេះគឺថាមិនអាចប្រព្រឹត្តទៅដើម្បីនៅជាមួយគ្នាទេដោយបរមត្តទាំងចែកដាច់ចេញអំពីគ្នាដោយការប្រកបតាមទ្វាហ្នឹងលោកហ្នឹងណាទាំងចែកដាច់ចេញអំពីគ្នាដោយលោកប្រកបតាមទ្វាពិតមែនដូចជានៅក្នុងកលាបៈនឹងមានសត្វផតកៈមានសត្វតេនវៈកៈអីនឹងតាមសំណុំនៃរូបក៏ពិតមែនប៉ុន្តែដែលលោកប្រកាសឡើងជាអារម្មណ៍របស់វិបស្សនាគឺផ្សេងអំពីគ្នាក្លិនគឺជាលោកមួយដែលឡែកផ្សេងនឹងក្នុងក្លិននឹងអត់មានរូប27ទៀតទេរសក៏លោកមួយដែលឡែកផ្សេងអញ្ចឹងទៅនឹងអត់មានរូបដតីវេទនាសញ្ញាសង្ខារវិញ្ញាណអីទេនេះគឺថាជាលោកសូន្យនឹងគឺថាសូនចារូបធម៌និងនាមធម៌រតិសូនចាសត្វកុលនឹងក្នុងថាថាពៈក្នុងធម្មារម្មអីហ្នឹងឃើញការកើតនិងការអស់ទៅអស់ទៅនឹងដែលថ្ងៃនឹងយប់កន្លងទៅគឺជាការអស់ទៅអស់ទៅហ្នឹងអញ្ចឹងទៅបានព្រះអង្គទ្រង់ប្រាស់សម្ដែងចូលដល់បហានៈបរិញ្ញាត្រង់ដែលថាតតោថ្វាំងពេយណដ្ឋិណាក្នុងកាលនោះអ្នករមែងមិនមាននេះគឺសំដែងដល់អរិយមគ្គណាទៀតដែលព្រះអង្គទ្រង់ប្រាស់សំដែងកន្លែងនេះគឺទ្រង់ប្រាស់សំដែងអរិយមគ្គហើយតែក្នុងកាលណាអ្នកដែលបានពិចារណាឃើញនៅរូបដែលអ្នកបានឃើញត្រឹមតែរូបនៅសំឡេងដែលអ្នកបានឮនឹងត្រឹមតែសំឡេងនៅក្លិនរសផលតពៈដែលអ្នកបានប៉ះពាល់នឹងត្រឹមតែក្លិនត្រឹមតែរសត្រឹមតែផលតពៈនៅធម្មារម្មដែលអ្នកបានជ្រាបនឹងត្រឹមទៅធម្មារម្មក្នុងកាលនោះអ្នករមែងមិនមានតតោថ្វាំងពយណដ្ឋិនឹងអរិយមេឯហ្នឹងបហានៈបរិញ្ញាទៀតរួចព្រះអង្គសម្ដែងតទៅត្រង់ដែលជាញ្ញៈថា
យៈតោថ្វាំងពាយៈនេវត្ថិនេវត្ថិនោះស្អេវោតចន្ទោស្អេគឺនេវៈអត្ថិប្រែតែមិនមានដែរណាទៀតក្នុងកាលណាអ្នកមិនមានចេញអ្នកនេះគឺព្រះអង្គសម្ដែងដោយអរិយផលហ្នឹងកណាពុញ្ញាជ្រាបចឹងណាទៀតដែលអត្ថកថាលោកបញ្យល់ថាហ្នឹងព្រះអង្គសម្ដែងអរិយផលហ៎យៈតោថ្វាំងពាយៈនេវត្ថិម្នាពាយៈក្នុងកាលណាដែលអ្នកមិនមានតតោថ្វាំងពាយៈនេវិភៈម្នាពាយៈក្នុងកាលនោះលោកមិនមាននៅក្នុងលោកនេះណាម្នាពាយៈក្នុងកាលនោះអ្នកមិនមានក្នុងលោកនេះតតោថ្វាំងពាយៈនេវិភៈនេវៈហើយនឹងអិភៈទៅជានេវិភៈនេះគឺព្រះអង្គសម្ដែងអនុបាតិសេសៈនិព្វានទៀតអនុបាទាបរិនិព្វានអនុបាតិសេសៈនិព្វាននឹងព្រះអង្គសម្ដែងដោយជាញ្ញអ្នកដែលថាក្នុងកាលនោះអ្នកមិនមានក្នុងលោកនេះគេឃើញឃើញកាលដែលពាយៈនឹងឯងដែលព្រះអង្គសម្ដែងថាកាលណាបើអ្នកមិនមានក្នុងលោកភ្នែកអ្នកមិនមានក្នុងលោកត្រចៀកលោកច្រមុះលោកអណ្តាតលោកកាយនិងលោកចិត្តកាលដែលអ្នកមិនមាននៅក្នុងលោកនេះគឺថាជាការដល់ព្រះនិព្វានដែលព្រះអង្គទ្រង់តាសម្ដែងថាបតោថ្វាំងនេវិភៈក្នុងកាលនោះអ្នកមិនមានក្នុងលោកនេះនឹងដែលជាញ្ញអ្នកព្រះអង្គសម្ដែងថាអ្នកមិនមានក្នុងលោកនេះគឺជាការសម្ដែងដែលពាយៈនឹងបានដល់ព្រះនិព្វានទាំងនឹងហើយអ្នកហុរាំងគឺថាមិនមានក្នុងលោកដតីអ្នកឧបយៈមន្តរេដែលថាមិនមានក្នុងចន្លោះនៃលោកទាំងពីរទាំងឧបយ៉ាងគឺថាពីរអន្តរេគឺថាចន្លោះប៉ុន្តែដោយសេចក្តីថាមិនមានលោកណាដែលនៅចន្លោះលោកនោះទេប៉ុន្តែជាញ្ញអ្នកនេះគឺជាការសម្ដែងថាលោកនេះនិងលោកដតីនឹងគឺបញ្ជាក់ថាក្នុងលោកនេះក៏មិនមានក្នុងលោកដតីហ្នឹងក៏មិនមានអេសេវន្តោទុក្ខសៈនេះគឺជាទីបំផុតនៃទុក្ខប៉ណ្ណឹងដែលព្រះអង្គសម្ដែងអញ្ចឹងដែលត្រូវបានពាយៈនឹងឯងអស់អាសវៈកិលេសណាទាំងនឹងរួចទៅក៏ក្រាបថ្វាយបង្គំព្រះអង្គដើម្បីសុំបព្វជិះឧបសម្បទាម្នាពាយៈអ្នកបំណងដើម្បីបព្វជិះឧបសម្បទាតើអ្នកមានបាទមានចៃវរហើយនៅបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គមិនទាន់មានទេដូច្នេះអ្នកចូលស្វែងរកបាទនឹងចៃវរដោយខ្លួនឯងចុះហ្នឹងឯងដែលព្រះអង្គមិនអាចប្រទានជាអេហេតិខុសបានទេទេដោយសារតែកម្មពីវរាជាប់មកខ្វះទៀនខ្វះក្នុងការធ្វើនៅចៃវរៈទៀនអញ្ចឹងបានប្រកាសណាគុណម្ចាស់និយមធ្វើកឋិនទៀនអីអញ្ចឹងហើយមិនចំពោះតែកឋិនទៀនទេឲ្យតែទៀនប្រព្រឹត្តទៅដល់សំគូដោយបាទដោយចៃវរណាទៀនឲ្យកុំប្រព្រឹត្តទៅដើម្បីមានកម្មពីវរាដូចជានៅក្នុងការលួចប្លន់អីដែលដោយពាយៈពីមុនលោកលួចប្លន់នៅជីវៈបាទព្រះបច្ចេកពុទ្ធអីហ្នឹងដែលព្រះអង្គមិនអាចប្រទានជាអេហេភិក្ខុបានព្រោះក្នុងពេលនឹងឯងកម្មចូលមករារាំងហើយនៅពេលដែលក្រាបថ្វាយបង្គំព្រះដ៏មានឧបភិដើម្បីចេញទៅស្វែងរកជីវៈក៏បានឃើញទាំងឃើញសម្ពុតនៅនឹងកំនួរសម្រាមមែនឃើញនៅដែលសម្ពុតគេចោលទៅមានកន្លែងខ្លះល្អត្រូវខែជាមកដេកធ្វើជីវៈណាទៀតកំពុងតែលោកដៃចូលទៅចាប់ជជុះយកសម្ពុតចៃវរពីកំនួនសម្រាមមកនាងយក្ខិនីដែលមានកម្មពីវរៈមកជាមួយមករកឃើញចឹងរកឃើញពេលនោះមានមេគោកូនខ្ចីមួយនៅក្បែរកំនួនសម្រាមហ្នឹងក៏ចូលអាស្រ័យមេគោនឹងពឹតមេគោកូនខ្ចីតម្លើងកសម្ដៅមករកពាយៈចឹងមកដល់ហ្នឹងក៏បុកលោកនឹងពឹតហើយចំដើមទ្រូងចឹងបុកហ្នឹងហើយក៏បរិនិព្វានទៅនឹងរិះនិព្វានទៅនេះគឺកម្មពីវរៈក្នុងជាតិទីបំផុតចំក្រោយរបស់លោកទៀតគួរឲ្យខ្លាចណាស់ណា
នឹងអំពើកម្មដែលបានធ្វើហើយមិនថាជាព្រះអរហន្តអីទេពេលហ្នឹងពាក្យព្រះអរហន្តហើយណាប៉ុន្តែកម្មដែលបានធ្វើហើយកម្មពីវរៈហ្នឹងដែលជួបប្រទះនៅឱកាសដែលត្រូវឲ្យមានជាផលវិបាកកើតឡើងនឹងនៅពេលដែលព្រះដំណើររភាព្រះអង្គទ្រង់ពុតដំណើរមួយអន្លើដោយធិកោសំសំដៅទៅកម្មពីដែលបរិនិព្វានរបស់ពាយៈនោះក្នុងកាលនោះព្រះអង្គទ្រង់ទតឃើញសរីរៈរបស់ពាយៈក៏ព្រះអង្គមានព្រះពុទ្ធដីកាឲ្យធិកោចម្លាយថាមនេវិកោចម្លាយអ្នកចូលយកសរីរៈពាយៈដាក់លើក្រេហើយយកទៅបូជាតម្កល់អតិធិធនៅក្នុងសធោបចុះវិខោទាំងឡាយទទួលព្រះពុទ្ធដីកានៃព្រះរមណភិយថាព្រះករុណាព្រះអង្គក្នុងការដែលវិខោសម្រាប់នៅកិច្ចការតាមព្រះរមណភិយរួចហើយក៏បានប្រជុំគ្នាថាហេតុអីក៏ព្រះអង្គមានព្រះពុទ្ធដីកាឲ្យយើងធ្វើចំពោះពាយៈយ៉ាងនេះដូច្នេះនាំគ្នាទៅសួរបរិលោករបស់ពាយៈបើពិតព្រះអង្គដល់ចម្រើនតើបរិលោករបស់ពាយៈនោះដូចម្តេចដែរមនេវិខោទាំងឡាយពាយៈជាបណ្ឌិតមិនបានបៀតបៀនតថាគតដើម្បីឲ្យតថាគតលំបាកក្នុងការសម្ដែងធួរឡើយមនេវិខោទាំងឡាយពាយៈបរិនិព្វានហើយបបិទ្ធព្រះអង្គដល់ចម្រើនពាយៈបានសម្រេចនៅអរហត្តផលក្នុងពេលណាសួរព្រះអង្គចឹងហ่ะ